រដ្ឋសន្តិសុខជាតិចិត្តិមេត្រីបធម្មមានជាបន្តគឺពាក់ព័ន្ធទៅនឹងការធ្លាក់ចុះនៃប្រាក់អឺរ៉ូតាមទីភ្នាក់ងារសារព័ត៌មានរ៉យទ័របានឲ្យដឹងថាប្រាក់អឺរ៉ូបានធ្លាក់ថ្លៃដល់កម្រិតទាបបំផុតនៅក្នុងរយៈពេល20ឆ្នាំពលគឺចាប់ពីខែធ្នូឆ្នាំ2002មកដែលមានដំណ ्लाई ចិត្តស្មារតីនឹងប្រាក់ដុល្លារ កាលពីថ្ងៃច័ន្ទតម្លៃប្រក្ររោបានថ្លែងចោទដល់គម្រិតទីបំផុតក្នុងរយៈពេល20ឆ្នាំដោយសារក្តីបារម្ភថាវិបត្តិធមពុលនឹងនាំឲ្យដំបន់នេះធ្លាក់ទៅក្នុងការដាវថយក្រោយនៃសេដ្ឋកិច្ចខណៈរូបបាយបានអាមេរិកនេះត្រូវបានជំរុញដោយការរំពឹងទុកថាទីភ្នាក់ងារកណ្ដាលអាមេរិកនឹងដំណើរអត្រាកាប្រាក់កាន់តែលឿននិងចរន្តជៀងប្រទេសផ្សេងទៀតនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters បំពង់ Nord Stream 1ដែលជាបំពង់បង្ហូរឧស្ម័នតែមួយដ៏ធំបំផុតដែលដឹកឧស្ម័នរុស្ស៊ីទៅកាន់ប្រទេស អាឡាមងកាលពីថ្ងៃច័ន្ទបានផ្អាក ប្រតិបត្តិការដើម្បីថៃទอมប្រចាំឆ្នាំដែលរំពឹងថានឹងផ្អាករយៈពេល10ថ្ងៃរដ្ឋាភិបាលនានាទីផ្សារក្នុងក្រុមហ៊ុនប្រយុទ្ធបារំថាការផ្អាកប្រតិបត្តិការនេះអាចនឹងត្រូវបន្លាយទៅយូដោយសារសង្គ្រាមនៅអ៊ុយក្រែនលោកបៃផេនរ៉ៃប្រធានយន្តសាភផ្នែកអត្រាប្តូរប្រាក់ប្រចាំអាមេរិកខាងជើងមកពីក្រុមហ៊ុន CIBC Capital Markets បានថ្លែងថាក្តីបារំខ្លំបំផុតសម្រាប់ទីផ្សារគឺថាតើតើបំពង់បង្ហូរឧស្ម័ន Nord Stream 1នឹងត្រូវលំមកដំណើរការវិញឬអត់លោកបានថែមថាទីផ្សារនឹង น้องชิกัต ter ต่อการด่าถอยក្រោយในเศรษฐกิจสำหรับดําบอนนี้ประสนบาบปงบงฮออสมันมันดําเนินการឡើងវិញ 1អឺរ៉ូបានធ្លាក់ចុះទៀបមកនៅត្រឹម1.0051ដុល្លារក្នុង1អឺរ៉ូដែលជាតម្លៃទៀបបំផត់ចាប់តាំងពីខែធ្នូឆ្នាំ2002សន្ទੂប្រាក់ដុល្លារបានកើនឡើងដល់108.19ដែលជាកម្រិតខ្ពស់បំផត់ចាប់តាំងពីខែតុលាឆ្នាំ2002រូបិយប័ណ្ណអាមេរិកនេះបានឡើងថ្លៃដោយសារការរំពឹងថាធនាគារកណ្តាលអាមេរិកនឹងបន្តដំឡើងអត្រាការប្រាក់យ៉ាងតក់ក្រហល់ខណៈដែលធនាគារនេះព្យាយាមទប់ទល់នឹងអតិផរណាដែលកំពុងកើនឡើងនេះបើយោងតាមទីភ្នាក់ងារបដាមានរ៉យទ័រ